លោកខ្ញុំសោដាវ័នសូមអនុញ្ញាតគោរពនឹងជៀបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសំភារសេដ្ឋកិច្ចរបស់ BTV ដែលនៅក្នុងកម្មវិធីតែងតែលើកយកនៅប្រតិបត្តិថ្មីថ្មី មានការអញ្ជើញចូលរួមពីស្នាក់វិទ្យាខ្មុនដែលមានបតីពិសោតទាំងពីផ្នែករដ្ឋនិងឯកជនដើម្បីចែករំលែកជាចំណេះដឹងបតីពិសោតពុទ្ធិកជួនតរទស្សនកិច្ចជនសម្រាប់ជាប្រយោជន៍ប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃកម្មនិយបទទាំងអស់នោះគឺឆ្លងកាត់តាមរយៈការអនុវត្តផ្ទាល់ពីស្នាក់វិទ្យាខ្មុនដែលបានអញ្ជើញចូលរួមហើយបន្តនៅក្នុងថ្ងៃនេះវិខ្មុនក្រយួរនិងចូលរួមចែករំលែកបាធិននបត្តិថ្មីមួយហើយជា piece ស្ដាប់មើលទៅរៀងផ្ល្លែកបន្តិចប៉ុន្តែបើក្នុងន័យសេដ្ឋកិច្ចវាបានផ្តល់ប្រយោជន៍មួយចំនួនជូនទៅដល់អស់លោកអ្នកយ៉ាងនិយាយអំពី កុះកំណប់នៅក្នុងវិបត្តិតើអ្វីទៅដែលវាគ្មានចង់សម្ដៅកុះកំណប់នៅក្នុងវិបត្តិដូច្នេះកុំអើខាត់ពេលវេលាយូរនៅថ្ងៃនេះវាគ្មានគ្រយយូររបស់នាងខ្ញុំគឺលោកអុកញាភូច័ន្ទដារិទ្ធ លោកគឺជាអគ្គនាយករបស់ក្រុមហ៊ុន PCDO ដែលជាក្រុមហ៊ុនមួយនាំចូលនិងចែកចាយនៅឱសថក៏ដូចជាសម្ភារៈវេជ្ជសាស្ត្រនៅក្នុងប្រទេសកម្ពុជាបានរយៈពេលប៉ុត្តពិសោធន៍របស់លោកអង្គការផ្ទាល់នៅក្នុងកិច្ចការងារអាជីវកម្មនៅក្នុងវិស័យ business នេះគឺមានរយៈពេលប្រហែលជា15ឆ្នាំហើយអញ្ចឹងសង្ឃឹមថានៅថ្ងៃនេះលោកនឹងចែករំលែកនូវចំណេះដឹងច្រើនជូនទៅដល់ទស្សនិកជនដូច្នេះអ្នកខ្ញុំសូមចាប់ផ្តើមលើកិច្ចសម្ភាសន៍តាមដងសូមជម្រាបសួរលោកអង្គការបាទជម្រាបសួរសូមក្រាបអរគុណសម្រាប់លោកអង្គការដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីរបស់ BTV ថ្ងៃនេះហើយចែកដំណែកនៅពុទ្ធិក្នុងចំណេះដឹងរួមនឹងបបិស័តមួយចំនួនជូនតដល់អស់លោកអ្នកតែលើកប្រធានបတ်គោះកំណប់នៅក្នុងវិបត្តិស្ដាប់មើលទៅយើងឮថាកំណប់កំណប់យើងគិតថាមាសប្រាក់ដែរបិស័តຕົកឬឱកាសក្នុងដីអញ្ចឹងទៅប៉ុន្តែបាននិយាយអំពីជ្រុងសេដ្ឋកិច្ចវិញថាតើលោកអង្គការចង់សម្ដៅលើអ្វីដែរនៅក្នុងស្ថានភាពសេដ្ឋកិច្ចនៅពេលបច្ចុប្បន្ននេះបាទចំពោះបច្ចុប្បន្នយើងបានដឹងថាស្ថានភាពសេដ្ឋកិច្ចសកលក៏ដូចជាស្ថានភាពសេដ្ឋកិច្ចប្រទេសយើង មានផលប៉ះពាល់បន្តិចបន្តួចប្របព័ន្ធនឹងរុវៀងចង្រ្គាមអ៊ុយក្រែននិងរុស្ស៊ីក៏ដូចជាចង្រ្គាមពេលបច្ចុប្បន្នចាអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីនចាចាបាទជាទូទៅវិបត្តិសេដ្ឋកិច្ចតែមានឯកញ្ញាភាសាកន្លងទៅប្រហែល10ឆ្នាំមុនក៏យើងមានបញ្ហាសេដ្ឋកិច្ចសកលបែបហ្នឹងដែរពិភពលោកក៏ជួបវិបត្តិដែរពិភពលោកក៏ជួបវិបត្តិដែរអញ្ចឹងអ្វីដែលយើងខិតខំគឺយើងត្រូវតែបដោត លើការងារជីវកម្មរបស់យើងសេវាកម្មរបស់យើងហើយយើងកាត់បន្ថយចំណាយអ வை ដែលជាចំណាយចាំបាច់ដើម្បីជាចំណូលចាយើងបដោតអ வை ដែលជាមិនពីមិនចាំបាច់យើងកាត់ចោលចំណាយហើយយើងខិតខំតស៊ូគេថាបាត់អីបាត់បានបណ្ដៃកុំអុយបាត់ ការខិតខំប្រឹងប្រែងតស៊ូចាបាត់ខាងខាងក្នុងនេះពិបាកជាងបាត់ខាងក្រៅទៀតបាត់សេដ្ឋីទំនុកចិត្តលើខ្លួនឯងអស់សង្ឃឹមមានពមកកាន់តែធ្ងន់ធ្ងរទៀតចាបាទតួមានបញ្ហាសេដ្ឋកិច្ចយ៉ាងណាក៏ដោយក៏យើងមិនអាចតூតុនទៅតាមនឹងបានដែរមានតើការខំប្រឹងការជំនះគ្រោះឧបសគ្ធម្មតាការធ្វើអាជីវកម្មអាជីវកម្មមួយជោគជ័យមិនមែនស្ថិតនៅលើស្ថានភាពសេដ្ឋកិច្ច100%ទេខ្ញុំគិតថាចឹងដីសាទី1 នៅពេលស្ថានភាពសេដ្ឋកិច្ចល្អក៏មានអ្នកបរាជ័យដែរចាมันប្រកាសថាឲ្យតែពិភពលោកដើរទៅមុខទាំងអស់មានផលប៉ះពាល់អ្នកធ្វើអ្នករោសីចិត្តតែបានសម្រាប់ជោគជ័យទាំងអស់ដែរទេអញ្ចឹងមានន័យថាបើទោះបីជាក្នុងវិបត្តិក៏ដោយបសិនបើអាជីវករបរិជ្ជករឬក៏អ្នកវិទ្យុនឹងគាត់មានចំហររឹងមាំហើយគាត់ស្វែងរំដោះស្រ័យគឺអាចនៅហៅគេហៅថាផលចំណេញនៅក្នុងវិបត្តិនឹងដែរបាទធម្មតានៅពេលដែល ដែលមានបញ្ហាគឺត្រូវមានតម្រោតស្រ័យហើយហើយអ្នកដែលបកកាយស្វែងរកតម្រោតស្រ័យបានគឺជាបកគោលជោគជ័យក្នុងកម្រងពេលហ្នឹងហីចាបាទហើយក៏ជាឱកាសជ្រើនខ្ញុំមកគឺឱកាសជ្រើនដែរលោកអាកញ្ញាអាចបច្ចាក់បានឬក៏អាចរំលឹកជាឧទាហរណ៍ឥឡូវនេះបដ្ឋនាជីវកម្មរបស់លោកអាកញ្ញាមែនទេបើតាមខ្ញុំដឹងមិនមែនមានតែក្រុមហ៊ុនមួយទេមានក្រុមហ៊ុនជាច្រើននៅក្នុងដៃហើយអំឡុងពេលមានបิបត្តិនេះក៏ចង់ដឹងដូចគ្នាដែរថាតើអ្វីខ្លះដែលជាបញ្ហាប្រឈមផ្ទាល់ក្នុងអាជីវកម្មរបស់លោកហើយលោកដោះស្រាយវាដោយរបៀបណាចង់ កម្ពុជាក្រុមហ៊ុនរបស់ខ្ញុំក៏មានផលប៉ះពាល់ដែរមិនអត់ទេម្ដេចយើងធ្វើយ៉ាងណាក៏ដោយកុំអោយបាត់ការខិតខំតស៊ូអូឌីហោណាកន្លងតទៅយើងធ្វើការមួយឥឡូវនេះយើងអាចមួយកន្លះឬពីរយើងខំប្រឹងជាងមុនបន្ថែមឲ្យមកពេលនេះក្នុងការធ្វើការចាហើយយើងផ្ដោតហើយក៏ជាមេរៀនមួយយ៉ាងសំខាន់សម្រាប់យើងទៅថ្ងៃអនាគតដែរព្រោះថាស្ថានភាពសេដ្ឋកិច្ចមិនមែនប៉ះតែឆ្នាំ2023នឹងហើយ គឺជົບប៉ះរហូតទេវាអាចដប់ឆ្នាំទៀតប៉ះទៀតដប់ឆ្នាំទៀតប៉ះទៀតឬក៏បជាទៅរហូត14 5ឆ្នាំទៀតក៏យើងមើលអាចប៉ុណ្្នឹងដែរអញ្ចឹងអ្វីដែលសំខាន់នៅពេលបច្ចុប្បន្ននេះគឺមាននៅការខំប្រឹងហើយនឹងពង្រឹងសមត្ថភាពបុគ្គលិករបស់យើងពង្រឹងស្ថាប័នរបស់យើងពង្រឹងវិន័យរបស់យើងហើយខំប្រឹងស្ way រោគប្រពុត្រចំណូលចា៎បាទ ស្វែងរបົບចំណូលដែលលោកអង្គការចង់សម្ដៅនឹងស្វែងដល់របៀបណាឧទាហរណ៍ប៉ះសិនបាទឥឡូវនេះធម្មតាម្ចាស់អាជីវកម្មបើនឹងនិយាយពីខាងក្រោយមិនអាចបដិសេធបាននូវអំពីការរបົບចំណូលទាំងក្នុងនិងក្រៅបើថាអាចជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ម្ចាស់អាជីវកម្មផ្ទាល់ឬក៏យើងអាចកម្ចីពីធនាគារឬក៏ពីគ្រឹះស្ថានមីក្រូហិរញ្ញវិទ្យាឬក៏ការចৌហ៊ុនពីមិត្តភ័ក្ដិឯខាងដើមរបបចំណូលដល់វិធីសាស្ត្រណាប៉ះសិនបាទឥឡូវនេះយើងមានបំណុលបន្ថែមទៅលើអាជីវកម្មរបស់យើងហើយនោះចំពោះ ពាក្យថាស្វ័យរូបហូបជំនោលវាមានច្រើនលក្ខខណ្ឌតាមស្ថានភាពផ្សេងផ្សេងគ្នាចំពោះក្រុមហ៊ុនរបស់ខ្ញុំគឺរបៀបរបស់ខ្ញុំគឺពងរីកម្កានការលក់មាននេះការលក់ខ្លះចោលក៏ដោយយើងត្រូវតែយុទ្ធសាស្ត្រអាជីវកម្មមួយកើតឡើងជោគជ័យមិនមែនទៅលើតែអ្វីដែលយើងធ្វើជារឿងធម្មតាទេគឺត្រូវតែមានយុទ្ធសាស្ត្រទីផ្សារអញ្ចឹងបានថាយើងសិក្សាថាសេវាកម្មរបស់យើងលឿយគេឧទាហរណ៍ថាលឺសត្វនិងសារពតិសាស្ត្រផ្ទាល់ចாបាទ អញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីអឺស្បោបស្រាយឲ្យចាំកោដៅឲ្យមានប្រសិទ្ធភាពចា៎ហើយនឹងផលិតផលរបស់យើងឲ្យមានគុណភាពខ្ពស់ចា៎បាទអ្វីដែលសំខាន់ទិដ្ឋស្នោនៃជីវកម្មគឺគុណភាពផលិតផលនិងសេវាកម្មរបស់យើងឲ្យច្បាស់ហើយងាយស្រួលស្ដាប់ហើយគឺឆាប់យល់ហើយនឹងយើងអាចជោគជ័យក្នុងការលក់ចា៎ប៉ុន្តែពាក់ព័ន្ធទៅនឹងការគ្រប់គ្រងបុគ្គលិកវិញថាតើនៅក្នុងស្ថានភាពបែបហ្នឹងការដឹកនាំការអឺ ពន្តនឹងសតិអារម្មណ៍របស់បុគ្គលិកឯជាដើមតើអ្នកគ្រប់គ្រងឬក៏ម្ចាស់ជីវកម្មត្រូវមានតិចនិកបែបមួយដែរវាជាកតារួមសំនៅក្នុងនឹងដែរឬអត់ទេបាទហើយហ្នឹងចំពោះក្រុមហ៊ុនខ្ញុំគឺតាំងពីវិបត្តិ Covid រហូតដល់ពេលបច្ចុប្បន្ននេះគឺអត់មានការកាត់ប្រវិវត្តឬក៏ប្រជុំបុគ្គលិកណាមួយទេចា៎បាទពីព្រោះថាយើងបានដឹងហើយគាត់ក៏បានដឹងដែរអញ្ចឹងអ្វីដែលយើងឆ្លងកាត់នៅពេលនេះគឺជាមេរៀនមួយសម្រាប់គាត់នៅក្រុមហ៊ុនដែរ គាត់ដឹងហើយអូខេក្រុមហ៊ុនយើងមានភាពច្បាស់លាស់ហើយមិនបោះបង់បុគ្គលិកទេអញ្ចឹងនៅពេលដែលស្ថានភាពភ្វេតកិច្ចដើរវិញគឺខ្ញុំជឿថាក្រុមហ៊ុនរបស់ខ្ញុំអាចរីកចម្រើនជំនាន់ថ្មីណាស់ដោយសារការលត់ដំការខំប្រឹងការតស៊ូរវាងបុគ្គលិកនិងម្ចាស់ក្រុមហ៊ុន យើងសាមគ្គីគ្នាបាទសាមគ្គីគ្នាបាទជួយគ្នានៅក្នុងគ្រាក្រនោះដោយតែលោកអញ្ញាបានបជាឋាននៅពេលដែលក្រុមហ៊ុនជួបវិបត្តិក៏ដោយប៉ុន្តែព្យាយាមអោបកោសោព្រោះយើងដឹងថាពួកគាត់ក៏ត្រូវការចំណូលដែរបើមិនជីគាត់កំពុងតែជួបបัญหาហើយយើងបោះបង់ចោលគាត់តាមរយៈការប្រជុំកាកកាត់បន្តុយបុគ្គលិកអញ្ចឹងថ្ងៃក្រោយយើងត្រូវការគាត់វិញក៏គាត់មិនអាចមកហើយយើងដែរប៉ុន្តែនៅពេលដែលលោកអញ្ញាថែរក្សាគាត់ហើយព្យាយាមគេថាពិបាកទៅជួយគ្នាសិនហើយឆ្លងផុតអំណាចការនឹងយើងមកទទួលបានលទ្ធផលល្អល្អជួយគ្នាដែរនេះ អភិបាលនៃប្រទេសមួយហ្នឹងណាតើមានចំណាយធំកម្រិតណាដើម្បីជួយរក្សានៅលំនឹងនៃអាជីវកម្មរបស់វិស័យឯកជនដែរនោះបាទកន្លងមកនេះខ្ញុំសូមថ្លែងអំណរគុណដល់ប្រមុខរដ្ឋាភិបាលគាត់បានជួយមែនតែនទាំងការការពារការគ្រប់គ្រងតាំងពីជំនន់វស្សាក៏យើងចាក់ហ្វ្រីឲ្យសុខភាពប្រជាពលរដ្ឋ ក៏កត់បានមើបានដល់ល្អហើយជាប្រទេសមួយដែលជាប់អំដាប់តក្នុងការដែលឆ្លងវីរុសកូវីដនឹងកម្រិតធាបហើយការស្លាប់កម្រិតធាបដូចគ្នាអញ្ចឹងគឺរដ្ឋាភិបាលមានត្រាក់សំខាន់ខ្លាំងមែនតែនចំពោះការជួយប្រជារដ្ឋតាំងពីសម័យកូវីដរហូតដល់បច្ចុប្បន្នបច្ចុប្បន្នរដ្ឋាភិបាលក៏លោកមានយុទ្ធសាស្ត្រជាឆើនដែលយើងបានដឹងមកហើយថាដើម្បីគាំពៀសេដ្ឋកិច្ចទេសរឲ្យប្រទេសយើងមានភាពលេចចំឡា អញ្ចឹងរដ្ឋាភិបាលមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ម្ចាស់ជីវកម្មក៏ដូចជាពលរដ្ឋរបស់យើងចា៎មានន័យថាកន្លងមកនេះអាជីវកម្មដែលអាចឈរជើងបានហ្នឹងក៏មិនអាចធ្វើការងារតែម្នាក់ឯងបានដែរគឺមានការជួយជ្រោមជ្រែងដូចជាការពទុបបទុយពន់ការសម្រុទ្ធនិតិវិធីការលើកទឹកចិត្តការផ្ដល់នៅកម្ចីណាមួយដែលក្នុងអត្រាការប្រាក់ទាបទៅលើវិស័យសំខាន់ដែលកំពុងតែប្រឈមទៅនឹងវិបត្តិដូចជាដើមដែលលោកអង្គការបានលើកឃើញតែគិតថាប្របណ្ណនឹង បាទទីអាចកោះកំណប់នៅក្នុងវិបាតបានដែរឬក៏អត់ទេលោកណាអឺពាក្យថាកោះកំណប់នេះគឺដូចយើងបាននិយាយពីដើមមកអញ្ចឹងគឺយើងធ្វើម៉េចហំប្រឹងតស៊ូឲ្យមែនតើបន្ទាប់ពីយើងខំប្រឹងតស៊ូហើយយើងឈរជើងនឹងដល់ពេលស្ថានភាពសេដ្ឋកិច្ចឡើងវិញគឺយើងមានព្រៀបលើម្ចាស់គីកម្មផ្សេងៗទៀតហើយអញ្ចឹងទោះយ៉ាងណាក៏ដោយយើងកុំបាក់ទឹកចិត្ត កបបបងចៅខ្លួនហើយហើយយើងគិតបានយើងវិបាកច្បាស់បានបន្តែគុំបញ្ចេញមកខាងក្រៅមានន័យថាបើមិនយើងចេញមកខាងក្រៅថាអូខេវិបត្តិវិបត្តិវិបត្តិតទៅគ្នាទៅវាអាចធ្វើឲ្យផលបាបពណ៌ធំមែនតើបន្តែបើមិនយើងមួយនឹងមួយខ្លួនយើងបាទជា mindset របស់យើងយើងដឹងថាអានឹងមានបញ្ហាបន្តែយើងមិនអាចនិយាយចេញមកក្រៅបានទេបើមិនយើងនិយាយចេញមកក្រៅដូចយើងបើកក្រុមហ៊ុនយើងមួយដែលថាវាមានភាពអត់ អ <laughs> ត <Ộ cười> <rừng mà bóng, Trời> ់រ <laughs> ឿងមមអត់បានលោះអញ្ចឹងបុគ្គលអតិជនរបស់យើងដៃគូរបស់យើងបាត់ទំនុកចិត្តបាត់ទំនុកចិត្តអញ្ចឹងបញ្ហារដ្ឋតធនអញ្ចឹងខ្ញុំសូមលើកទឹកចិត្តថាបើសិនជាបងប្អូនមិនចាស់ជីវកម្មក៏មានបញ្ហាក្តីអីក្តីក៏អាចទ្រមຕົកក្នុងបានហើយមិនបាច់ចេញមកក្រៅថាអូប៉ះពាល់ខ្លាំងហើយប៉ះពាល់ខ្លាំងហើយអញ្ចឹងនៅពេលដែលសំលេងមួយទៅមួយមួយទៅមួយបាទបច្ចុប្បន្នបាទអវិជំនៀនទូទាំងប្រទេសបញ្ហាសេដ្ឋកិច្ច ប្រទេសយើងនឹងមានបញ្ហាចាធ្វើឲ្យមនុស្សលែងគិតថាខំប្រឹងណាប្រឹងទៅអីទៀតបាទឥឡូវគេគ្រប់គ្នាដ ਾਊ នអស់ហើយគ្រប់គ្នាដ ਾਊ នហើយមានលុយក៏អត់មានវិនិយោគក៏អត់មានចាយក៏ទៅតែហេលុយមិនត្រូវចាយຕົកសិនຕົកសិនអញ្ចឹងដល់ពេលដែលຕົកសិនដល់អស់គ្នាគឺសេចក្ដីកាំងដល់អស់គ្នាហ្មងចាបាទអញ្ចឹងជាចំណុចនឹងដែលខ្ញុំថាគាស់កំណប់នឹងគឺដោយសារទីមួយយើងពង្រឹងខ្លួនយើងឲ្យខ្លាំងចាពីណាក៏ល្មមដែរចាបាទបើអញ្ចឹង เออយើងលំបាកយើងតស៊ូយើងខំប្រឹងកុំបោះបង់ចាប្រតែថាគ្មានអវ័យឈ្នះកោมันបោះបង់ឯងដរាបណាយើងมันបោះបង់ទោះបីជាឧបសគ្គធំប៉ុណ្ណាក៏ដោយក៏យើងអាចជំនះបានដែរចាបើកាយប៉ុណ្ណាក៏ដោយបើពាក់កណ្ដាលទីយើងបោះបង់ក៏មិនមិនប្រកបថាទទួលបានជោគជ័យដែរហើយបើនិយាយពីឧបសគ្គដូចដែលលោកអង្គញាបានបញ្ជាក់អញ្ចឹង អ្នកអាចជួបអุปสรรកដែរហើយជាពិសេសនៅក្នុងស្ថានភាពបច្ចុប្បន្នដែលកម្ពុជាក டை ពិភពលោកគឺកំពុងទទួលអតិពលតិចឬក៏ច្រើនពីស្ថានភាពមិនប្រកបប្រជានិភូមិសាសនយោបាយរឿងបញ្ហាមជ្ឈមពានៃអូសពីគូវីដមិនទាន់បានស្រាលស្រួលផងស្រាប់តែមានវិបត្តិរបស់ពិភពលោកមកបន្តទៀតអញ្ចឹងសម្រាប់អាជីវកម្មមួយចំនួនពិតណាស់យើងមិនអាចបដិសេធថាមិនប៉ះទេតែបើសិនជាយើងមានសមត្ថភាពរក្សាលំនឹងបានហើយតស៊ូទៅមុខយើងអាចនឹងក្រោកឈរទៅមុខទៀតតែលោកអង្គការគាត់ថាស្ថានភាពនឹង អាចឆ្នាំប្រហែលឬ2024 2025បើសម្រាប់កម្ពុជាយើងមើលទៅអាចនឹងប প্রস ារក្នុងស្ថានភាពបែបណាបន្ថែមទៀតទេទីការព្យាគលរបស់លោកអង្គការផ្តលចំចំពោះផ្នែកកំណត់ខ្ញុំជាម្ចាស់ក្រុមហ៊ុនមួយដែលមានបទសាស្ត្រគួរសមដែរហើយខ្ញុំជឿទុកចិត្តលើរដ្ឋាភិបាលចាខ្លាំងមែនដែរខ្ញុំជឿថាលោកមានទស្សនៈច្បាស់លាស់ក្នុងការគៀងគោអ្នកវិញ្ញកក៏ដូចជាទេជមមកទេកម្ពុជាចាហើយវិស័យទេជគឺមានសារៈសំខាន់មែនដែរ គ <laughs> េឃ <laughs> <laughs> ើញប្រមុខរដ្ឋាភិបាលមករយៈនេះលោកអត់ទំនេរទេព្រោះលោកដើរចេញក្រៅប្រទេសអឺដើម្បីគៀងគោះតេមួយបាទតេមួយលើគាត់មានប្រសាគេគាត់ថាគាត់តេមួយអញ្ចឹងខ្ញុំសម័យចិត្តសម័យចិត្តខាងមែនតើដែលមានប្រមុខរដ្ឋាភិបាលគាត់បានកិត្តិគុណហើយគាត់ទេសនាអូសទាញអ្នកវិទ្យយកមកប្រទេសកម្ពុជាហ្នឹងគឺខ្ញុំសម័យចិត្តប៉ុន្តែអ្វីដែលសំខាន់ម្ចាស់ជីវកម្មក៏ដូចជាបងប្អូនធ្វើសេវាកម្មវិស័យទេសចរហើយនឹងពលរដ្ឋរបស់យើងចា៎ត្រូវដល់ ចូលតែចេះតែម៉ួយដែរនៅពេលដែលជនបរទេសមកចូលរួមមកទេសរឬក៏មកវិនិយោគអីយើងធ្វើមិនអស់មានពីព្រះឫសស្រួលចាបាទស្វាគមន៍ពីកក់កៅនឹងផ្ដាល់ពីមួយច្បាស់លាស់តែស្ថានភាពដូចគេច្បាស់លាស់តែស្ថានភាពច្បាស់លាស់ហើយពីស្មោះត្រង់សំខាន់មែនតែនបាទនៅពេលដែលយើងធ្វើអីមិនល្អគឺផ្សាយហ្វិកផលប៉ះពាល់នឹងទៅខាងក្រៅនឹងគឺធ្វើឲ្យ គេឈ្មោះរបស់យើងចាចាគេឈ្មោះយើងក៏ល្អហ្នឹងប្រមុខរដ្ឋរបស់បាលគៀងកូនអ្នកវិញ្ញោគចូលមកយើងធិរកម្មកងយោជឹកយោជក់ខំប្រឹងរក្សាបាទពិភពថានៅពេលដែលជនបដទេសឬអ្នកវិញ្ញោគចូលមកប្រទេសយើងគេនាំលុយមកហើយបាទអញ្ចឹងយើងត្រូវតែធ្វើម៉េចឲ្យមានភាពងៃស្រួលហើយគេគេទៅត្រឡប់ទៅប្រទេសគេវិញក៏គេនឹងថាអូប្រទេសកម្ពុជាជាប្រទេសមួយដែលល្អមានទំនុកចិត្ត សុវត្ថិភាពហើយបតិសន្តិការកិច្ចក៏ល្អអញ្ចឹងគេសบายចិត្តគេអាចណែនាំមិត្តភ័ក្ដិឬក៏ដៃគូជីវកម្មគេផ្សេងៗមកទេស្អឬក៏មករ៉ូស៊ីណូស្រុកយើងមកណាចាដូចនេះមិនមានន័យថារៀបរាប់ថាបិបាប្រឹងតឯងក៏ទៅមិនរួចដែរគាត់ខំបងគៀងគោមកប៉ុន្តែមកទៅខុយមកខុយនេះមកខាតគេទៅគេចេញទៅវិញគេមិនអាចវិទ្យុក្នុងប្រទេសមួយដែល អឺដាក់ឆាតដាក់ខាតទេប៉ុន្តែចំណិនលុត្រាតាតែដោយលោកអង្គការមានប្រសាចអញ្ចឹងបើយើងមានដៃគូវិទ្យុគិនដូចគ្នាគេមកខែប្រទេសទោះតែយើងសហការមួយគ្នាបានល្អផ្ដោតទំនុកចិត្តឲ្យគេស្មោះត្រង់ជាមួយគេគេក៏លើកវិទ្យុគិនខ្មែរអូក៏ចង់មករស់ស៊ីជាមួយអានេះវាជាចំណុចសំខាន់ដែរទាមទារឲ្យមានការចូលរួមពីក្រុមភិគីពែពួនដែរទើបយើងអាចរកផលប្រយោជន៍ជារួមជាមួយគ្នាបានហើយបើវិស័យជីវកម្មតូចធំទាំងអស់មានលំនឹង វិជាកតារួមសំមួយព្រោះរដ្ឋឧបិបាបានចាត់តុកវិស័យអតិជនគឺជាក្បាលម៉ាស៊ីនរបស់ក្បាលម៉ាស៊ីនសេដ្ឋកិច្ចរបស់ជាតិអញ្ចឹងរដ្ឋឧបិបាបើកផ្លូវការពទុសេដ្ឋកិច្ច ហើយវិស័យកសិកម្មប្រឹងប្រែងធ្វើការងារបន្ថែមហើយដោះស្រាយបញ្ហានឹងជាមួយគ្នាដើរទៅមុខជាមួយគ្នាអរគុណមែនតើលោកអគ្គនាយកសម្រាប់ការជញ្ជើញចូលរួមចែករំលែកនៅព្រឹត្តិការណ៍នៅថ្ងៃនេះដោយសារតែកម្មវិធីរបស់យើងក៏ដល់ពេលវាលាកំណត់ទុកហើយដែររយៈពេល15នាទីនៃការជជែកនៅថ្ងៃនេះសង្ឃឹមថាអស់លោកអ្នកទូសិស្សវិសិទ្ធិជននឹងទទួលបាននៅចំណេះដឹងរួមនិងពុទ្ធិខ្លះហើយជាពិសេសគឺការលើកទៅចិត្តគឺការមិនបោះបង់ដល់រាប់ណាយើងមាន ជំហរច្បាស់លាស់យើងមិនបោះបង់ចោលខ្លួនឯងការតស៊ូដែលពាក្យថាការតស៊ូគងបានសម្រាប់ណាព្រោះគ្មានបញ្ហាណាដែលមិនអាចដោះស្រាយបានទេសំខាន់នៅពេលដែលយើងប្រឹងប្រែងតិចទៀតហើយស្ថានភាពសេដ្ឋកិច្ចអាចប៉ះសារយើងក៏អាចនឹងរោគបានផលចំណេញនិងប្រយោជន៍ពីក្នុងបញ្ហាវិបាកទាំងអស់នេះដែរអរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកនៅក្នុងកម្មវិធីកិច្ចសំភារសេដ្ឋកិច្ចនៅក្នុងនេះលោកខ្ញុំសដាវ័នរួមជាមួយនឹងលោកមិនករយុសលោកអកញាភូច័ន្ទរិទ្ធសូមអរគុណសូមគោរពលា